បាទជំរាបសួរខ្ញុំបាទឈ្មោះសឿនជីវ័នជាសហស្ថាបនិកនិងជាអ្នកគ្រប់គ្រងទូទៅនៃក្រុមហ៊ុន Asian Brew Cambodia។ ក្រុមហ៊ុន Asian Brew របស់យើងគឺជាក្រុមហ៊ុនផ្ដល់ជូននូវ franchise ម៉ាស៊ីនកាហ្វេទំនើប automatic ឈានមុខគេនៅក្នុងប្រជាជាតិចក្រកម្ពុជា ដែលយើងផ្ដល់ទៅលើគុណភាពតម្លៃសមរម្យនិងភាពងាយស្រួលជូនទៅដល់អតិថិជនការងារ CSR កន្លងមកយើងបានចូលរួមជួយទៅដល់បងបងវីរៈកងទ័ពជួរមុខបើយើងបានចូលរួមជួយដល់ជនភៀសសឹកយើងបានចូលរួមជួយដល់កុមារកំព្រាហើយនិងកុមារអូទីសឹមក៏ដូចជាបានចូលរួមនៅចែករំលែកនៅបទពិសោធន៍ជាច្រើនជូនទៅដល់សហគ្រិនវ័យក្មេងដែលគាត់បាននឹងកំពុងចាប់ផ្ដើមអាជីវកម្មបាទក្នុងថ្ងៃអនាគតយើងមានគម្រោងក្នុងការចែករំលែកនៅចំណេះដឹងជូនទៅដល់សហគ្រិននិងជួយផ្ដល់ឱកាសដល់ប្រជាពលរដ្ឋខ្មែរដើម្បីមានឱកាសក្នុងការចាប់ផ្ដើមអាជីវកម្មក៏ដូចជាការងាររបស់ពួកគាត់និងចូលរួមក្នុងកិច្ចការងារសង្គមផ្សេងៗជាច្រើនទៀតផងដែរបាទក្នុងនាមខ្ញុំជាសហស្ថាបនិកក្រុមហ៊ុន ASEAN Peru ខ្ញុំសូមលើកទឹកចិត្តដល់ម្ចាស់អាជីវកម្មទាំងអស់ចូលរួមក្នុងកិច្ចការងារសង្គមលើកកម្ពស់សេដ្ឋកិច្ចជាតិនិងជួយបណ្ដុះបណ្ដាលធនធានមនុស្សដើម្បីឲ្យមានភាពរីកចម្រើនទៅមុខបន្តទៀតខ្ញុំបាទសូមថ្លែងអំណរគុណដល់ក្រុមហ៊ុន ASEAN CSR Business Award 2025ដែលបានជ្រើសរើសយកខ្ញុំបាទជាម្ចាស់ពានហើយខ្ញុំបាទនឹងខិតខំប្រឹងប្រែងចូលរួមជួយដល់សង្គមនិងធ្វើកិច្ចការងារសង្គមបន្តទៀត។